Đồng năng lọ, sát sờ របស់កម្ពុជាកំពុងតែមានការវឹកហាត់បន្តបន្តដើម្បីឲ្យមានសមត្ថភាពនៅក្នុងការហាត់ស្វែងរោគអ្នកកើតជំងឺកូវីដហើយនេះក៏ជាដំណឹងល្អមួយដែលមានការវិវត្តចំពោះឈ្មោះទៅរោគភាពជោគជ័យនៅក្នុងការលុបបំបាត់ជំងឺកូវីដដោយប្រើប្រាស់សត្វសណោះសម្រាប់ការហាត់រោគអ្នកកើតនឹងផ្ទុកនៃជំងឺនេះពាក់ព័ន្ធជាមួយនឹងសត្វសណោះនៅពេលថ្មីៗនេះ កំពុងតែមានករណីកោតសរសើរយ៉ាងខ្លាំងជាពិសេសដែលមានការវិវត្តអាចហិតក្លិនក៏ដូចជាបង្ការនៅករណីប្រុងប្រយ័ត្នខ្ពស់ពីព្រោះថាការប្រើប្រាស់នៅសត្វសណោះដើម្បីហិតក្លិនរោគអ្នកកើតកូវីដគឺជារឿងមួយដែលល្អបំផុតហើយក៏ជារឿងមួយរោគឆាប់ឃើញចំពោះបងប្អូនដែលដើររហូតមានជាប់ពាក់ព័ន្ធជាមួយនឹងជំងឺកូវីដនោះ សត្វសណោះរបស់កម្ពុជាទទួលបានភាពជោគជ័យជាជំហានដំបូងនៃការវឹកហាត់បន្តពីពួកគេអាចមានសមត្ថភាពនៅក្នុងការស្រង់ក្លិនអ្នកផ្ទុកជំងឺកូវីដនិងបានឃើញនេះបើយោងទៅតាមការបញ្ជារបស់លោកហេងរតនាប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមជ្ឈមណ្ឌលកម្មវិធីកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាបានប្រាប់បណ្ដាញសារព័ត៌មាននៅក្នុងថ្ងៃទី 2 ខែសីហាឆ្នាំ2021នេះថាលោកហេងរតនាបញ្ជាក់ទៀតថាបន្ទាប់ពីជោគជ័យនៅជំហានដំបូងនេះសត្វសណោះហាត់រោគមេរោគកូវីដរបស់កម្ពុជានឹងចាប់ផ្ដើមវឹកវើលអនុវត្តផ្ទាល់ជាមួយនឹងអ្នកផ្ទុកមេរោគកូវីដតែម្ដងការបញ្ជារបស់លោកហេងរតនាបន្ទាប់ពីនៅក្នុងថ្ងៃទី 2 ខែសីហាឆ្នាំ2021នេះលោកបានចុះមកពិនិត្យនិងវាយតម្លៃការសិក្សា ស្រាវជ្រាវនិងអភិវឌ្ឍបច្ចេកទេសសត្វសណោះហិតអ្នកផ្ទុកមេរោគកូវីដនៅវិទ្យាស្ថានបច្ចេកទេសសកម្មភាពកំចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាខេត្តកំពង់ឆ្នាំងលោកបន្តថាក្រោយពីទទួលបានសំណាក់ហិតក្លិន VOC អ្នកជំងឺកូវីដចំនួន48 សំណាក់ពីក្រុមការងារបច្ចេកទេសនៃសាកលវិទ្យាល័យនៃវិទ្យាសាស្ត្រសុខាភិបាល ដែលសំណាក់ទាំង 48 បានឆ្លងកាត់ការត្រួតពិនិត្យដោយម៉ាស៊ីនធំ PCR និងបណ្ដុះបណ្ដាលមេរោគដើម្បីធានានូវសុវត្ថិភាពនិងសំណាក់នៅក្នុងការបម្រើការងារវឹកវើនក្រុមជំនាញសត្វសណោះស៊ីម៉ាបានធ្វើដំណើរវឹកវើនសត្វសណោះហាត់ក្លិនអ្នកផ្ទុកមេរោគកូវីដតាមផែនការនេះលោកក៏បានបញ្ជាក់ថាសូមអបអរសាទរចំពោះសត្វសណោះ ក្រុម ទី 1 ចំនួន 3 ក្បាលដែលបានហិតរោគឃើញក្លិនសំណាក់នៃអ្នកផ្ទុកជំងឺកូវីដប្រកបដោយជោគជ័យនៅក្នុងសំណាក់នៃការពកវើនស្រាវជ្រាវបឋមនេះរីឯសត្វសណោះក្រុម ទី 2 គឺចំនួន 7 ក្បាលទៀតកំពុងតែមានការវិវត្តភាពគួរឲ្យកត់សម្គាល់ជាលក្ខណៈបច្ចេកទេសសត្វសណោះអាចហិតរោគឃើញក្លិនសំណាក់ឬក៏នៅក្នុងនោះពេលដែលមានប្រមាណជា 10-15 នាទី ការប្រើប្រាស់សត្វសណោះហិតក្លិនផ្ទុកមេរោគកូវីដគឺមានប្រសិទ្ធភាពសម្រាប់វងមនុស្សប្រមូលផ្ដុំគ្នាច្រើនដូចជាប្រលានយន្តហោះច្រកទ្វារអន្តរជាតិនិងពហុកីឡាឋានជាតិជាដើមលោកអគ្គនាយករុកនេះលោកបានបញ្ជាក់ថាការសិក្សាស្រាវជ្រាវនឹងអភិវឌ្ឍបច្ចេកទេសសត្វសណោះហិតរោគអ្នកផ្ទុកមេរោគកូវីដនេះគឺជាគំនិតផ្ដួចផ្ដើមរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែន នៅក្នុងការរីរោគគ្រោះមធ្យោបាយដើម្បីឲ្យមានលទ្ធភាពនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដលោកបានបន្តថាផ្អែកទៅតាមអ្នកជំនាញគឺមិនទាន់មានភស្តុតាងផ្លូវណាមួយដែលបញ្ជាក់ថាមានផ្ទុកមេរោគកូវីដពីមនុស្សនៅទៅលើសត្វសណោះនៅឡើយលោកបានបញ្ជាក់ទៀតថាសត្វសណោះដែលទទួលបានការវឹកវើនទាំងនេះកើតនៅកម្ពុជា នឹងបានវឹកវើនដោយគ្រូជំនាញសត្វសណោះនៅកម្ពុជាជាមួយនឹងគ្នានេះផងដែរលោកក៏បានអរគុណចំពួកក្រុមការងារបច្ចេកទេសនៃសាកលវិទ្យាល័យនៃវិទ្យាសាស្ត្រសុខាភិបាលដែលបានផ្ដល់កិច្ចសហប្រតិបត្តិការនិងចូលរួមយ៉ាងសកម្មនៅក្នុងការវឹកវើនសិក្សាស្រាវជ្រាវចំពោះបញ្ហានេះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike ខ្ញុំបាទសូមអរគុណនិងសូមគោរពលា